សូមតាមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបាទក្នុងថ្ងៃនេះថ្មីភាពចែករំលែកនៅសេចក្តីបឋមមួយចំណុចទាក់ទងនឹងកម្មដ្ឋានបាទជាការពិតណាស់ថានៅក្នុងព្រះពុទ្ធសាសនាមិនមែនបង្រៀនទូមានមនុស្សឲ្យធ្វើទានឲ្យរក្សាសីលតែម្យ៉ាងទេចំណុចដែលសំខាន់ដែលញាតិញោមពុទ្ធបរិស័ទជាច្រើនតែងតែមើលរំលងហ្នឹងគឺការចម្រើនកម្មដ្ឋានអប់រំចិត្តនឹងតែម្ដងបើហើយញាតិញោមមួយចំនួនដែលគាត់បានមកចម្រើនកម្មដ្ឋានហ្នឹងគាត់អត់បានស្វែងយល់ថាកម្មដ្ឋានហ្នឹងមានន័យថាម៉េចកម្មដ្ឋានហ្នឹងមានប៉ុន្មានយ៉ាងគាត់អត់បានដឹងទេបើអញ្ចឹងក្នុងថ្ងៃនេះធម្មភាពនឹងបានសម្ដែងត្រង់ចំណុចទាំងឯងចូលដល់ចំណុចដំបូងគេគឺអ្វីជាកម្មដ្ឋាននៅពេលដែលនិយាយដល់ពាក្យថាកម្មដ្ឋានហ្នឹងគឺផ្ដោតទៅលើការអប់រំចិត្តយើងហៅថាសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានមានពីរយ៉ាងហ្នឹងឯងបងធម្មភាពបញ្យល់សមថកម្មដ្ឋានបន្តិចសិនចុះពាក្យថាសមថកម្មដ្ឋានគឺជាកម្មដ្ឋានគឺជាការអប់រំចិត្តមួយយ៉ាងដែលយើងផ្ដោតទៅលើការធ្វើនៅចិត្តឲ្យស្ងប់ធ្វើនៅចិត្តនេះឲ្យប្រះចាកកិលេសសៅហ្មងពួកនិវរណធម៌ទាំងឡាយហើយយើងបែរជាឆ្ងល់ហើយថាហេតុអីទើបត្រូវធ្វើចិត្តឲ្យប្រះចាកកិលេសនិវរណធម៌នឹងទៅអីញាតិញោមកុំភ្លេចថារាល់ថ្ងៃហ្នឹងមនុស្សយើងដែរមានវិបត្តិផ្លូវចិត្តច្រើនហ្នឹងគឺដោយសារមានកិលេសកើតហ្នឹងឯងដោយសារតែទប់នៅចំណងខ្លួនឯងអត់បានចេះតែចង់នេះចេះតែចង់នោះចេះតែអង្គឃើញរូបឃើញសំឡេងដឹងក្លិនដឹងរសដឹងផោតតពៈអីផ្សេងផ្សេងចឹងទេឬក៏ថាសេចក្តីខឹងក្រោធកើតឡើងហើយទប់អត់ជាប់ដែលយើងហៅថាព្យាបាទៈហ្នឹងណាបងអញ្ចឹងនៅពេលដែលសេចក្តីខឹងហើយយើងចេះតែចង់ឲ្យឈប់ខឹងដែរតែវាខឹងនោះវាចេះតែកើតហើយកើតទៀតកើតហើយកើតទៀតកើតអត់ឈប់កើតអត់ឈរអញ្ចឹងសេចក្តីខឹងក្រោតដែលកើតអត់ឈប់អត់ឈរដែលយើងអត់អាចចាប់ប្រាំងបានហ្នឹងដោយសារអីដោយសារញាតិញោមអត់បានចម្រើនសមថៈហ្នឹងឯងយ៉ាងណាអញ្ចឹងទួលនតិនៃការចម្រើនសមថៈនេះពាក្យថាសមថៈនឹងផ្ទាល់តែម្ដងគឺធ្វើកិលេសដែលជានិវរណធម៌កិលេសដែលជាបៀតបៀនសัตว์លោកយើងនឹងមិនឲ្យនៅជាសុខទៅធ្វើកិលេសទាំងអស់ហ្នឹងឲ្យស្ងប់ធ្វើឲ្យយើងនេះមានចិត្តសន្តានបរិសុទ្ធប្រះចាកនិវរណធម៌ហ្នឹងទៅបងហើយវិធីចម្រើនកម្មដ្ឋាននឹងសមថៈនឹងចាំអាត្មានឹងចូលរួមថ្ងៃខាងមុខទៀតថ្ងៃនេះពន្យល់តែពាក្យថាសមថៈនឹងប្រពន្ធនឹងសិនមួយចំណុចទៀតចូលដល់វិបស្សនាវិញម្ដងបងវិបស្សនាកម្មដ្ឋានកម្មដ្ឋានការអប់រំចិត្តទី2នោះគឺជាការចម្រើនវិបស្សនាហើយខ្ញុំធ្លាប់លើវិបស្សនាធុរៈអីផ្សេងផ្សេងហ្នឹងតែវិបស្សនាហ្នឹងខ្ញុំមិនសូវបានស៊ីជម្រៅថាពាក្យហ្នឹងមានន័យថាម៉េចទេពាក្យថាវិបស្សនានេះគឺប្រែថាឃើញច្បាស់បងខ្ញុំចាំពាក្យហ្នឹងវិបស្សនាប្រែថាឃើញច្បាស់តើឃើញច្បាស់នេះឃើញរបៀបម៉េចឃើញច្បាស់ទៅលើអ្វីវ
វិបស្សនានេះគឺឃើញច្បាស់ទៅលើសភាវៈធម៌ឲ្យប្រកបតាមសេចក្តីពិតហើយសភាវៈធម៌ហ្នឹងគឺជាអីសភាវៈធម៌ហ្នឹងគឺមិនមានអ្វីក្រៅអំពីខ្លួនយើងនេះទេហើយញាតិញោមធ្លាប់ប្រកាន់ថានឹងជាយើងនឹងជាខ្លួនយើងរូបកាយនេះជាខ្ញុំជាខ្លួនរបស់ខ្ញុំខ្ញុំអ្នកគិតខ្ញុំអ្នកឃើញខ្ញុំអ្នកឮខ្ញុំអ្នកសុខខ្ញុំអ្នកទុក្ខហើយនៅក្នុងការចម្រើនវិបស្សនានេះជាការបង្រៀនឲ្យយើងស្គាល់ខ្លួនយើងតាមសភាពពិតឲ្យឃើញថាដែលយើងធ្លាប់ប្រកាន់ថាជាយើងនឹងឯងវាត្រឹមតែជាខណ្ឌ5ទេដែរខណ្ឌ5ហ្នឹងវាមិនមែនជាយើងទេព្រះអង្គសម្ដែងថាខណ្ឌ5ហ្នឹងវាមិនទៀងវាជាទុក្ខវាជាអនត្តាចុះបើខណ្ឌ5ហ្នឹងវាមិនទៀងវាជាទុក្ខអនត្តាហ្នឹងតើសំឡឹងរបៀបម៉េចទើបឃើញខណ្ឌ5ហ្នឹងវាមិនទៀងវាជាទុក្ខជាអនត្តាចឹងណាបងអញ្ចឹងបានយើងត្រូវតែចម្រើនវិបស្សនាកម្មដ្ឋានពេលដែលញាតិញោមទៅចម្រើនវិបស្សនាកម្មដ្ឋានហ្នឹងអាចារ្យកម្មដ្ឋានលោកតែងបង្រៀនឲ្យស្គាល់ថាអ្វីដែលជារូបធម៌អ្វីដែលជានាមធម៌ក្នុងខ្លួនយើងហ្នឹងដែលយើងធ្លាប់ប្រកាន់ថាជាយើងជាខ្លួនយើងលោកបង្រៀនឲ្យស្គាល់ថាត្រឹមតែជាទីប្រជុំនៃរូបធម៌នាមធម៌បើប៉ុណ្ណឹងរាងកាយទាំងមូលរបស់យើងនេះហើយយើងធ្លាប់ប្រកាន់ថាយើងឲ្យយើងថានឹងគឺជារូបធម៌វាជាសភាវធម៌ហើយនាមធម៌មិនថាជាវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឬក៏ថាចិត្តដែលយើងកំពុងតែគិតហ្នឹងសេចក្តីសុខសេចក្តីទុក្ខដែលយើងកំពុងតែជួបប្រសពហ្នឹងឲ្យសម្លឹងឃើញទាំងចិត្តទាំងសុខនិងទុក្ខដែលកំពុងតែកើតឡើងឲ្យឃើញថានឹងត្រឹមតែជានាមធម៌ឬក៏ថាសម្លឹងរូបកាយយើងហ្នឹងឲ្យឃើញត្រឹមតែជាខណ្ឌ5ញាតិញោមស្ដាប់អញ្ចឹងប្រហែលជាពិបាកយល់បន្តិចបើឲ្យសារយើងអត់មានមូលដ្ឋានគ្រឹះនៃការសិក្សាកម្មដ្ឋានសោះតែមិនជាថ្មីទេបងញាតិញោមព្យាយាមស្ដាប់ម្ដងបន្តិចម្ដងបន្តិចគង់នឹងបានយល់ទេសរុបសេចក្ដីមកវិញកម្មដ្ឋាននេះគឺជាការធ្វើនៅការអប់រំនៅចិត្តហើយការអប់រំនៅចិត្តនេះចែកចេញជា2យ៉ាងសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានសមថកម្មដ្ឋាននេះគឺធ្វើចិត្តយើងឲ្យស្ងប់ឲ្យរស់នៅជាសុខដោយសារកំចាត់បងនៅកិលេសដែលឈ្មោះថានិវរណធម៌វិបស្សនាកម្មដ្ឋាននោះគឺជាការពិចារណាទៅក្នុងរាងកាយយើងទាំងមូលហ្នឹងឲ្យឈប់ប្រកាន់ឈប់ហួងហែងនៅខ្លួនយើងឲ្យឃើញថានឹងត្រឹមតែជាខណ្ឌ5ឃើញត្រឹមតែជារូបធម៌នាមធម៌បាទ